撞見，面臨着何事形勢要不變，價值與路線，理論與實踐，在每段過程裏亦好好發展。我和你如樹幹攀枝，面臨着何事尋覓也不知，挫敗中難免，腳步也踏遍，讓我們記住昨日失的臉。黑屏裏和你作爭堅，面臨着何事形勢要不變，價值與路線，理論與實踐，在每段過程裏亦好好發展。我和你如樹幹攀枝，面臨着何事尋覓也不知，挫敗中難免，腳步也踏遍，讓我伴歲月裏亦得到加冕。chế banលើតុលាការនិយាយទេចាស់បានលើពេលនេះនាងនឹងបានឃើញคลิปព្រមជាមួយយើងអាចព្រមសមត្ថកិច្ចប៉ូលីសតើនាងយល់ទេចាស់យល់តទៅតុលាការនឹងបែរកាមេរ៉ាទៅមេធាវីលើយអាយកាម្ចាស់ក្តីមើលឃើញមេធាវីលើយទេចាស់ឃើញពេលមើលคลิปហើយមេធាវីលើយនឹងសួរសំណួរនាងតើយល់ទេចាស់យល់សួស្តីបងជាប៉ូលីសស្រីលេខសម្គាល់3016វ៉ាន់ជីមហ្វាំងហៅបងថាប៊ុននីក៏បានយើងចាប់ផ្ដើមតែម្ដងទៅឆ្នាំនេះអាយុប៉ុន្មានហើយឆ្នាំនេះអាយុ15ឆ្នាំមានរដូវហើយមែនទេបន្ទប់ជាប់នេះមានភ្នាក់ងារសង្គមសង្គ្រោះកំពុងមើលអាកាន់ពេលអត់រួចហើយប្រគល់ CD ឲ្យទៅប៉ូលីសមើលខុសត្រូវបុគ្គលផ្សេងតតែបានការអនុញ្ញាតទើបអាចបើកមើលបានតែយល់ទេការជួបគ្នាលើកនេះសំខាន់ណាស់ដូច្នេះសំណួរដែលបងសួរប្អូនត្រូវនិយាយនៅការពិនហាមកុហកតើយល់ទេចាស់យល់ប្អូនប្រាប់ថានិយាយតាមឆាតនិយាយពីតុក្កតាព្រះនាងមនុស្សខ្លាចឃ្មុំមានមនុស្សប្រុសមកចាយចង់ក្រោយពីនោះមានរឿងអ្វីកើតឡើងជាមួយប្អូនគេអេតខ្ញុំក្នុង SMS តាក់ទងគ្នាជាមិត្តអនឡាញពេលខ្លាយជាមិត្តនឹងគ្នាហើយគេណាត់ខ្ញុំក្នុង SMS ខ្ញុំតបអូខេប្រាប់ផងបានទីថាលើកដំបូងកើតឡើងដោយរបៀបណាពេលនោះថ្ងៃសម្រាប់ខ្ញុំគ្មានអ្វីធ្វើគេណាត់ខ្ញុំឲ្យទៅរកនៅផ្ទះប្អូនមិនដែលទៅមិនបានទៅត្រូវខ្ញុំឡើងឡានតាក់ស៊ីហើយទៅរកគេសួរគេថាចុះឡានកន្លែងណាគេមកទទួលខ្ញុំខាងក្រោមហើយចេញថ្លៃតាក់ស៊ីឲ្យទៀតមិនក៏ដឹងថានោះជាផ្ទះគេព្រោះថាមានរូបថតរៀបការគេនិងប្រពន្ធគេប្អូនប្រាប់ថាដេកលើគ្រែគេរុំភេទជាមួយប្អូនបែបម៉េចគេប្រើអានោះសូមចូលមកត្រង់នោះនិយាយឲ្យច្បាស់ជាងនេះបន្តិចគេប្រើអ្វីសូមចូលត្រង់ណាគេបានសួរអាយុប្អូនទីគេដឹងថាប្អូនអាយុប៉ុន្មានគេធ្លាប់សួរហើយខ្ញុំប្រាប់ទៅថាអាយុ15ក្រោយមកបានទៅផ្ទះប្រុសម្នាក់នេះទៀតទីចាស់ទៅគេឧស្សាហ៍ឲ្យខ្ញុំឲ្យទៅតែខ្ញុំមិនបានទៅរាល់លើកទេពេលរួចសុរៈហើយគេឲ្យលុយនាងប៉ុន្មានអានោះចូលតាមកូនខ្ញុំសត្វដេរិឆានហើយបើជាខ្ញុំកាត់ឲ្យទាស៊ីហើយកាត់ចោលហ៎មុននេះយើងរកឃើញកំណត់ត្រាក្នុងកុំព្យូទ័រខាងប្រុសទាំងអស់90ទំព័រសាអានមើលថាចាំបានទីចាំបានអញ្ចឹងសញ្ញេគ្រប់ទំព័របញ្ជាក់ថាបានអានហើយក្នុងកុំព្យូទ័រតែមួយយើងរកឃើញរូបថតដែរមើលថាស្គាល់មនុស្សក្នុងរូបនេះទេ
គឺខ្ញុំ បើប្អូនឃើញមុខមនុស្សប្រុសម្ដងទៀតតែចាំបានទីហេយ៉ាងម៉េចហើយអស់ថ្លៃតាក់ស៊ីច្រើនណាស់មែនទេ តែជួចដែរហ្នឹង សង្ស័យលុយច្រើន ក្មេងម្នាក់នេះដូចជាធំជាងឯងបន្តិចប៉ុណ្ណោះ ស្លាប់ហើយផ្ដេសផ្ដាស់មែនក្មេងស្រីសម័យនេះចិត្តហ៊ានមែន តាមពិតទៅ Dating គ្រាន់តែ shopping មើលកុនហូបបាយជាមួយគ្នាអាប៉ាវមុននេះអង្គុយស្ដាប់ឡើងយូរគិតថាករណីនេះនឹងទៅជាយ៉ាងណាដឹងថាគេមិនទាន់គ្រប់អាយុហើយនៅហ៊ានទៀតត្រូវប្រើខ្សែតៃវត្តហើយចាប់ដាក់គុកស្គាល់ខ្សែតៃទៀតសង្ស័យត្រូវលោកប៉ាប្រើរពតវាយគូនប្រចាំថ្ងៃឲ្យមើលទៅតែមានមេធាវីហ្វាន់ទាំងមូលរឿងក្តីនេះអាចក្លាប់ក៏ថាបានហាក្មេងម្នាក់នេះភ្នែកមុតមែនដឹងថាមេធាវីហ្វាន់ជាមេធាវីបកែ ណែចុងគិតទៅណា មេធាវីហ្វាន់ ប៉ាត្រូវនឹងជួយការងារជាមួយអ៊ំលីនមិនទៅហូបនៅខាងក្រៅទេហូបនៅក្រោមអាគារនេះហើយប៉ាជុកអីវ៉ាន់ជុកទៅទុកសិនណាបាទស្គាល់មេធាវីហ្វាន់ដែរ ខ្ញុំកើតមកក៏ស្គាល់គាត់ភ្លាមប្រហាំងពោះអស់ ប៉ុណ្ណឹងក៏ភ្ញាក់ដែរណា អរគុណ ហេតុអីបានជាអង្គុយភ្លឹកម្លឹងខ្ញុំសាក់គិតមើលទៅលើកដំបងដោយស្គាល់ជេគេក៏ធ្វើការងារអស់នេះហើយ មិនចម្លែកទេមើលមុខធ្វើអីខ្ញុំមិនយល់ទេបនប្រាប់ថាចង់ធ្វើជាមេធាវីតែក្រោយខ្នងធ្វើជាក្មេង dating សម្រាប់ថាកំណត់បុរាណឬស្រីសម័យនេះទលំទលាយពេក ដល់ហើយចុះពេលនេះរឿងបារម្ភអ្នកផ្សេងឈប់តាមនេះសិនទៅលើកនេះវេននាងហើយ លោកធ្វើអី ដឹងទេថាទឹកអាចស្រូបយកអារម្មណ៍មិននាងអារម្មណ៍មិនល្អទឹកខ្លាចទៅជាធម្មពលអវិជ្ជមានហើយនាងក៏ផឹកចូលទៅធម្មពលវិជ្ជមានក៏ចូលទៅក្នុងខ្លួននាង ហើយដែលលោកធ្វើដែរបែបនេះបានន័យថាម៉េច ខ្ញុំក៏ពុំប្រើក្តីស្រឡាញ់និយាយជាមួយទឹកឲ្យខ្លាចទៅជាធម្មពលវិជ្ជមានពេលដែលនាងផឹកចូលទៅនឹងបានជា លោកយកច្រឡំហើយហេលោកត្រូវចេះទឹកនេះដកនឹងដកបានខ្លាចជាបោកត្រូវទេ តទៅនេះខ្ញុំចង់ឲ្យបងអូនមើលខ្លឹមសារក្នុងឆាតរបស់ FMS សូមបើកនៅទំព័រ AE 1122 នៅថ្ងៃទី1ខែ5ឆ្នាំ2013ម៉ោង 00:20 នាទីរកឃើញហើយនៅ រកឃើញហើយ មនុស្សប្រុសសួរថាអាយុប្រមាណនាងប្រាប់ថា14ធំគ្រប់គ្រាន់ទេហើយគេក៏សួរថាធ្លាប់ធ្វើ DT ទេ DT គឺអ្វី Dating ហើយគេក៏សួរថាចង់លេង 2P ជាមួយគេទេបានន័យថាម៉េច ឡើងក្រែងជាមួយគេ ឡើងក្រែធ្វើអីខ្លះ ក៏ត្រូវរួមភេទ អរគុណជួយបើកទៅទំព័រ AE 1158ថ្ងៃទី10ខែ8ឆ្នាំ2013វេលាម៉ោង 03:14 នាទីមនុស្សប្រុសសួរថាពេលនេះខ្វះខាតលុយមែនទេនាងតបថាចង់ទិញអាវ cosplay មនុស្សប្រុសសួរបន្តទៀតថាចង់បានក៏ទិញទៅមកទីនេះច្រើនដងចង់បានអ្វីក៏បានគេបានន័យថាទៅរកគេច្រើនដងត្រូវធ្វើអ្វីខ្លះ ទៅផ្ទះគេឡើងក្រែងជាមួយគេ អរគុណណាស់បើកទៅទំព័រ AE 1456ម៉ោង 2:35 នាទី43វិមនុស្សប្រុសសួរថាយើងអាចសប្បាយបែបមិនធ្លាប់សប្បាយទេគេសំដៅលើសប្បាយបែបណា គេចង់ដាក់ចូលតាមទ្វារក្រោយ ទ្វារក្រោយបានន័យថាម៉េច តាមរុនកូន ហើយនាងមិនតបមនុស្សប្រុសក៏ប្រាប់ថាស្រីចង្រៃមិនតបហេតុអីក៏គេនិយាយបែបនេះ ព្រោះខ្ញុំមិនចង់ធ្វើបែបហ្នឹងជាមួយគេ
បើកទៅទំព័រទី AE 1458 025033មនុស្សប្រុសប្រាប់ថាចិត្តដល់ថ្ងៃកំណើតហើយឲ្យលិខិតអនុញ្ញាតបានហើយនៅដែលគេនិយាយជាលិខិតអនុញ្ញាតអ្វីពីនាងគេឲ្យខ្ញុំធ្វើបែបហ្នឹងជាមួយគេ បែបហ្នឹងសំដៅលើអ្វី ដាក់តាមរុនគូន ហើយប្អូនតបថាលិខិតអនុញ្ញាតទៅសុំអ្នកផ្សេងហេតុអីប្រាប់គេបែបនេះ ខ្ញុំមិនចង់ធ្វើជាមួយគេ នាងលក់សេវាកម្មឲ្យប្រុសម្នាក់នេះយូរប៉ុណ្ណាទៅ ប្រហែល1ឆ្នាំ រាល់ដងនាងយល់ព្រមឡើងក្រែជាមួយគេមែនទេ ក្រៅពីលើកនោះ លើកណា ដាក់តាមរុនគូន ជួយនិយាយឲ្យលំអិតបានទេលើកនោះវាយ៉ាងម៉េច ខ្ញុំខាត់ជួបគេមួយរយៈគេប្រាប់ថានឹកខ្ញុំណាស់ហើយទៅមើលកូននៅផ្ទះគេប្រាប់ថានឹងឲ្យលុយទ្វេដងតែពេលខ្ញុំទៅដល់ឃើញគេមើលកូនអាភាខ្ញុំចង់ត្រឡប់តែគេមិនឲ្យត្រឡប់ ប្អូនជេចាំបានទេថាម្សិលមិញបានស្បត់ហើយ ចាចាំបាន អញ្ជើញមេធាវីហ្វាន់ បងជេមិនសមមិញពីបំភ្លឺប្រាប់ថាមានម្ដងនោះបងបានទៅផ្ទះរបស់ចុងចោតគេបង្ខំឲ្យបងរួមភេទតាមរុនគូតមែនទេ ចា ហើយពេលនោះបងជំទាស់ឬមួយក៏អត់ ចាជំទាស់ខ្ញុំវាគេធាក់គេតែគេចាប់ខ្ញុំសង្កត់ខ្ញុំស៊ូកម្លាំងគេមិនបាន ក្រោយមកបានជួបគេទៀតដែរទេ ចាជួប គេបង្ខំឲ្យធ្វើអ្វីដែលមិនចង់ឲ្យធ្វើនៅមកជួបទៀតទេ ព្រោះគេមានរូបថតខ្ញុំខ្លាចថាបើមិនមកជួបគេនឹងបញ្ចេញរូបថត រូបថតដែលនឹងសញ្ញាទទួលស្គាល់ការពីម្សិលមិញមែនទេ ចា ចង់ចោតធ្លាប់ប្រើរូបថតទាំងអស់នេះគម្រាមបងឬអត់ ចាធ្លាប់ ធ្លាប់នៅជើងនៅកន្លែងណា តាមទូរស័ព្ទតែខ្ញុំលុបចោលទៅហើយ ចាំបើឬអត់ចង់ចោតបង្ខំរួមភេទតាមរុនគូតកាលឡើងពីណាទៅ ប្រហែលចុងឆ្នាំមុនដើមឆ្នាំនេះ ខែឬងាយខែប្រាំងអាកាសធាតុក្តៅឬមួយក៏ត្រជាក់ទៅប្រាប់បានទេ មិនតិចមិនក្តៅ ជាពិធីបុណ្យសំខាន់ឬអត់ អត់ទេខ្ញុំចាំលេងបានហើយ បងជេជួយបើកទៅទំព័រ AE 1607កូនក្តីខ្ញុំបានស្នើទៅបងថានៅថ្ងៃកំណើតគេឲ្យលិខិតអនុញ្ញាតគេថ្មីនៅក្នុង SMS 3.12.49 គេបានសរសេរថាការពិតទៅគឺជើងបានជួញដូរគ្នាច្រើនដងមកហើយមានម្ដងណាដែលខ្ញុំមកខំនាងចាំបានទេគឺនិយាយពីអស់នេះរួមភេទតាមរុនគូតហើយឬនៅជួយបកស្រាយប្រាប់ពួកជើងបានដែរទេ អាចនឹងកាត់ឡើងទៅហើយ រួចហើយពីម៉ោង 3.13:00 បងក៏បានតបថា XP បានន័យថាម៉េច XP បានន័យថាលៀនអណ្ដាត លៀនអណ្ដាតទេបងតបថាលៀនអណ្ដាតបងយល់ស្របនឹងសម្ដីគេឬមួយក៏មិនយល់ស្រប យ៉ាងម៉េចក៏បាន យ៉ាងម៉េចក៏បានន័យថាគឺមិនចំទាស់ច្បាស់មែនទេ មែនហើយ ហើយបងយល់ស្របនឹងកូនក្តីខ្ញុំប្រាប់ថាខ្ញុំធ្លាប់បង្ខំនាងពេលណារួមទាំងរួមភេទតាមរុនគូតតើយល់ស្របទេ មិនយល់ស្របទេ ក្រោយមកគឺម៉ោង 13.15:00 មនុស្សប្រុសនិយាយថាខ្ញុំមិនដែលទុកទឹកភ្នែកឲ្យក្មេងលុកខ្លួនមិនមែនជាទឹកកម្មខ្ញុំស្មានដល់ថាវាសំខាន់បងយល់ស្របរត់ថាកូនក្តីខ្ញុំគឺមិនបានទុកនាងសំខាន់ខ្លាំងបងយល់ស្របរត់ថាកូនក្តីខ្ញុំមិនបានទុកនាងត្រឹមតែជាស្រីលុកខ្លួនតែគឺផ្ដោះក្តីស្រឡាញ់ឲ្យនាង មិនយល់ស្របទេ កំណត់ថាសន្តានា90ទំព័រនេះរកមិនឃើញការមិនពេញចិត្តពេលដែលនាងហើយនឹងចង់ចោតរួមភេទតាមរុនគូតខុសពីពាក្យចម្លើយដែលនាងបានផ្ដល់ឲ្យកាពីម្សិលមិញថាមិនពេញចិត្តព្រោះតែអ្វីដែរទៅ ខ្ញុំជេរគេហើយសារក្នុងទូរស័ព្ទក៏លុបចោលហើយដែរ បងជេជួយតបខ្ញុំបន្តិចក្រាបពីកូនក្តីខ្ញុំបងលក់ខ្លួនឲ្យអ្នកផ្សេងទៀតដែរទេ សុំជំទាស់សំណួរនេះមិនពាក់ព័ន្ធនឹងរឿងក្តី ពេលនេះអញ្ជើញក្រុមវិនិច្ឆ័យនិងសាក្សីទៅសម្រាប់សិន មេធាវីហ្វាន់លោកសួរសាក់សីថាបានលក់ខ្លួនឲ្យអ្នកផ្សេងឬក៏អត់បានន័យថាម៉េច
តឡាការជាទីគោរពសួរបែបនេះព្រោះចង់ដឹងថាគេចាំមនុស្សខុសឬមួយក៏អត់ មេធាវីលើយនាងជំទាស់ទេ មិនជំទាស់ទេ អញ្ចឹងបន្តទៀតអញ្ជើញក្រុមវិនិច្ឆ័យជាមួយសាក់សីចូលមកវិញ បងចេះបន្តទៀតចុះកុំខឹងតែខ្ញុំសួរបែបនេះក្រៅពីកូនក្តីខ្ញុំឲ្យបងលួចសេវាកម្មឲ្យអ្នកផ្សេងទៀតដែរអត់ ចា ទាំងអស់ប៉ុន្មានអ្នកទៅ ប្រហែល 3-4 នាក់ កើតអីឬអត់ គិតជាមកជុំមួយខែប៉ុន្មានអ្នកប៉ុន្មានដង មិនច្បាស់ទេពេលខ្លះច្រើនពេលខ្លះតិច ប៉ុន្មានគឺច្រើនប៉ុន្មានគឺតិច មួយខែ 6-7 ដងគឺច្រើនម្ដង 2 ដងគឺតិច អាចទៅរួចថាលួចសេវាកម្មឲ្យច្រើនអ្នកពេកហើយក៏ចាំខុសម្នាក់នោះអាចមិនមែនជាចុងចោត មិនអាចទេត្រូវគេបង្ខំរឿងអីចាំមិនបានថាអ្នកណានោះ បងចេះខ្ញុំសុំសួរបងថាបងជាមួយកូនក្តីខ្ញុំមិនធ្លាប់រួមភេទតាមរុនគូតបងយល់ស្របទេ វាធ្លាប់ពិតមែន ព្រោះមិនធ្លាប់កើតឡើងបានប្រាប់ពេលមិនត្រូវប្រាប់ពេលមិនត្រូវយល់ស្របឬអត់ មិនយល់ស្រប ព្រោះវាមិនធ្លាប់កើតឡើងបានក្នុងកំណត់ត្រាសន្តានាបងជាមួយកូនក្តីខ្ញុំមិនដែលនិយាយពីរឿងយល់ស្របឬមួយក៏អត់ទេ មិនមែនទេខ្ញុំចាំមិនខុសទេគឺគេនឹងហើយអាប្រថោកទេ តឡាការជាទីគោរពខ្ញុំមកសំណួរ ចាំមកផ្លែតបងជេ ខ្ញុំចាំគេ បងត្រូវការពេលសម្រាប់សិនឬក៏អត់ឲ្យសម្រាប់15នាទីគ្រប់ទេ ខ្ញុំអូខេបន្តទៀតចុះ ល្អអញ្ចឹងបន្តទៀតមេធាវីលើយមានអ្វីបន្ថែមទេ បងជេពេលរួមភេទតាមគូនបងស្លៀកពាក់បែបណាទៅផ្ទះចុងចោន ចាំមិនបាន ខោអាវក្រាស់ឬខោអាវស្ដើង ប្រហែលក្រាស់ខ្ញុំចាំមិនសូវបាន ហើយថ្ងៃនោះត្រូវទៅរៀនទេ អត់ទេតែចាំមិនបានថាហេតុអីបានឈុំ ហេឯងជាមួយមេធាវីហ្វាន់ពាក់ព័ន្ធគ្នាបែប សិត ម៉េ ផ្ ច ទាល់ខ្លួន ហា ណា ជីសេមិនស្រួលខ្លួនទេមិនចាំបាច់ត្រឡប់មកអាហ្វ្រិកក៏បានដែរត្រឡប់ទៅផ្ទះសម្រាប់ទៅ នៅមានការងារនៅសល់ ថ្ងៃនេះសភាពនាងទៅមិនរួចមិនបាច់ទៅដល់ទេ Quinton នាំគឺទៅរកពេទ្យហើយជូនគេទៅផ្ទះទៅ បាទអរគុណលោកគ្រូ អរគុណលោកគ្រូ ទៅ តោះទៅមុនណា ទេរោផងណា ស្គាល់គ្នា កូនប្រុសអ៊ំ ជូសៀន មិត្តភក្តិខ្ញុំហៅខ្ញុំថាជូមេធាវីហ្វាន់លោកអ៊ំលីន តែឪពុកចង់ហៅកូនប្រុសថាជូសៀនក ូនប្រុសហ៎ ប៉ាជាមួយអ៊ំលីនមានការងារត្រូវឃ្លាទៀតអ្នកមកគឺមិនទាន់ដល់ម៉ោងចេញល្ងាចនេះចាត់ការអាហារខ្លួនឯងទៅ ខ្ញុំស៊ាំហើយទៅហូបបាយនៅផ្ទះយើងល្អទៀតសូធ្វើដៃប្រពន្ធយើងនរណាក៏សរសើរដែរអាប៉ាវឥឡូវមានមុខសកលអ៊ំហើយអី អូមិត្តភក្តិក្នុងសាវនាការឧស្សាហ៍មកស្ដាប់តឡាការជាមួយអាប៉ាវ អឺ យើងចិត្តដិតគ្នា អ៊ំប្រុសអ៊ំស្រីជាប៉ាម៉ាក់បង Quinton ជាកូនសិស្សប៉ា មែនហើ ពិតមែន យ ទេ បានចូលរំខានហើយអរគុណ អាយ៉ាកុំគួរសំអី អូខេទេ អូខេមានបាយឲ្យហូបល្អជាងធ្វើក្មេងកំព្រាឆ្ងាយណាស់ ថ្នាំរួចដឹងខ្លួនល្មមឆ្លាតមែន អូក្រិនឈរយ៉ាងនេះទឹកក៏ខ្មៅទៀតនៅសល់បានឆ្នាំទេកំពុងតែរមាស់ទឹកផឹកឲ្យអស់ពីឆ្នាំង អេលោកធ្វើអី កង្ហាលបិទខ្យល់ខូចរ៉ូមេនីទឹកក៏លិចហើយបុករួចវារលងអស់ទៅហើយបន្ទប់នាងទុនខ្សោយដូចជានាងអញ្ចឹងឃើញទេ លោកមកផ្ទះខ្ញុំឆែកមើលផ្ទះឲ្យខ្ញុំអី ជំងឺចាស់ធ្វើទុកជួយដំឡើងម៉ាស៊ីនត្រជាក់ឲ្យខ្លាំងតិចទៅ មិនបានទេដំឡើងឲ្យក៏មិនទៅជា ពិតមែនណាចាំឲ្យជាងបន្ថែមហ្គេឲ្យ ល្អអរគុណហើយ ឆាប់ផឹកទៅ បើកុំតែលោកខ្ញុំមិនទៅរកពេទ្យចិនសែទេពេលទៅដល់ក៏ប្រាប់ថាត្រង់នេះខ្សោយត្រង់នោះខ្សោយគិតថាត្រូវនៅកេញពេទ្យទៅហើយ ថ្នាំរវិញបានប្រកែឆាប់ផឹកទៅអត់ទេ អត់ទេ
ួរតាមត្រង់ណានៅសុកមិនក៏មិនជួយមង្គលការ លោកដឹងហេតុថាចេដនចាប់ត្រីដៃពីរនៅជួយគេទៀត គេដឹងខ្លួនហើយឲ្យឱកាសគេផុតទៅ ខ្ញុំមិនចង់ឲ្យហូលីខូចចិត្តដែលខ្ញុំតោះគ្នាជាមួយនឹងចេដនទើបសម្រាប់ចិត្តមិនទៅជួយល្អជាង ចេដនគេគ្មានអ្វីច្រើនទេបន្តិចទៅក៏បាត់ខឹងហើយ ខឹងអីខ្ញុំព្រមឲ្យហូលីការជាមួយហើយនៅមានមុខមកខឹងទៀត ពិតមែនខ្ញុំក៏ប្រាប់គេហើយឲ្យធ្វើខ្លួនឲ្យល្អរៀបការឲ្យជប់ធ្វើខ្លួនព្រាផ្ដាស់កុំខលទៀតផឹកថ្នាំសិនទៅ បានផឹកថ្នាំរួចហើយហូបបង្អែមបានដែរទេសាគូស្វាយ បាន អាប៉ាវឆាប់មកហូបស៊ុបទៅកូនអ៊ំចិត្តមកវិញហើយណា ក៏ល្អដែរបងអង្គុយមកអរគុណ មើលមិនដឹងពិតមែនថាជាកូនប្រុសមេធាវីហ្វាន់ ធំឡើងចង់ធ្វើមេធាវីមែន ពិតមែនទេ ចុះកូនប្រុសពួកអ៊ំធ្វើមេធាវីត្រូវបង្ខំឬក៏ចង់ធ្វើដោយខ្លួនឯង ឆ្លាតមែនតែនចេះសួរសឲ្យវិញសំជាកូនមេធាវីធំមែន ខ្ញុំមកវិញហើយ មកវិញហើយឆាប់មកហូបបាយទៅ សួស្ដីគ្វិនតុនមកហូបបាយបងជីសែលយ៉ាងម៉េចហើយបើឈឺក៏សម្រាប់ឲ្យច្រើនទៅនៅជាមួយប៉ាខ្ញុំច្បាស់ជាហត់ណាស់ដឹងរឿងយើងច្រើនមែនតើពេលខ្លះប៉ាក៏និយាយពីពួកបងដែរវិស្វករធំ ពិតដែរមេធាវីហ្វាន់និយាយពីកូនប្រុសអ៊ំថាម៉េចទៅ ថាមិនខ្លះគាត់មិនអនុញ្ញាតប្រាប់បុគ្គលទី3មិនបាននោះទេតែគាត់គឺជាបុគ្គលទី4ទី5តាសួរចម្លើយរួចបានឲ្យហូបបាយហ៎រួចហើយចាំសួរចម្លើយក៏បានប្រើការបានភាពឆ្លៀសវៃសមជាកូនសិស្សរបស់មេធាវីធំណាឯងក៏មិនអត់ដែរមេធាវីតូច ហូបបាយបានហើយ មកហូបគេប្រាប់ថាមានសេវាកម្មដឹកឲ្យមិនយល់ទេហេតុអីពួកនាងយកមកវិញខ្លួនឯង គ្រាន់តែសុកកាឡាវាមិនធ្ងន់ប្រមាណទេ ខេកនឹងស្រាក៏ត្រូវកំងខ្លួនឯងសម្រាប់ថាចេដនជួយអ្វីខ្លះទេ ថ្ងៃនេះគាត់ណាត់មិត្តភក្តិនិយាយរឿងការងារគាត់រវល់ណាស់អញ្ចឹងថ្ងៃចូលមកនេះតារាងអីសង្ស័យជីសែសូក្រំទ្វាឲ្យខ្ញុំ ក្រែងថាឈប់ជួយហ៎ គេធ្លាប់សន្យានឹងជួយជីសែមានសច្ចៈណាមិនដូចនាងទេ បើមានសច្ចៈពិតក៏មកដកខ្លួនភ្លាមប្រហែលគេប្រាប់ហេតុផលទេគេរវល់ខ្លាចគ្មានពេលមកជួយ គេរវល់ទេចុះខ្ញុំនោះគេរៀនការងារនៅឡើយទេ ហូលីមិនថាផងនាងកំចាក់អីប្រហែលជីសែកំពុងធ្វើអីហើយមកហូបស៊ូស៊ីជាមួយគ្នាល្អជាងក៏បានហូលី ហើយពួកយើងកំងស៊ូស៊ីហូបជាមួយគ្នាទេនៅតែ3នាក់មិនមែនទេចៃដនអីម្សិលមិញនឹងថ្ងៃនេះខ្ញុំមិនសូវស្រួលខ្លួនទៅផឹកថ្នាំរួចមិញនេះចាំលើក្រោយចាស់ មិនលឺនាងប្រាប់ផងកើតអីខ្លាំងអត់ទេត្រូវហើយរឿងមង្គលការរៀបចំដល់ណាហើយ អូខេទៅទិញរបស់មកវិញបានទទួលតារាងកៅអីហើយអរគុណហើយ មិនអីទេ ហូលី ចេដនក្រែងថាមិនទំនេរ ដឹងថាអូនមានការត្រូវឲ្យជួយបានបងឆាប់មកចូលទៅនិយាយក្នុងផ្ទះទៅ ប៉ុន្តែ នាងទៅធ្វើការចោលតំណែងចាំមករកខ្ញុំ មកឆាប់ទៅ តាឈីចាំចំណីជ្រូកឆ្ងាញ់ណាស់ ចាំស្អែកចាំយកមកផ្ញើទៀត ល្អចាសុំទោសគេសម្រាប់មែនហើយម៉ែក បាទ មុនម៉ោង1ផ្ញើទៅ CCLM Chamber អូខេ ម៉ែណាកំពុងអត់គ្មានយកទៅហើយ
ស្រោតស្រោត មេធាវីចាងអ្នកស្រីយីមិនជួបហូលីចង់និយាយជាមួយមេធាវីចាង 5គាត់15នាទីទៀតខ្ញុំទៅវិញ ប៉ុន្តែគាត់កំពុងឡើងយន្តហោះ ត្រែ Candy តែប្រាប់តាឈិនផង Holly ឈប់យូរឲ្យគេធ្វើការ research ចា៎ សួស្ដីអ្នកស្រីយីអូខេដឹងហើយចាប់បានចាំខ្ញុំតាមរឿងជូនអូខេបាយ មេធាវីចាំងនៅដែរទេ មេធាវីចាងមានគេមករក សុំទៅផងមុននេះរវល់ពេកទទួលទូរស័ព្ទលោកមិនតាន់អញ្ចឹងអង្គុយ ខ្ញុំដឹងថានឹងរវល់ទើបខ្ញុំជួយសភៅច្បាប់ក្រៅជុំឲ្យនាង អរគុណហើ ហើយ យមករំលឹករឿងជប់នេះ យប់នេះអូសុំទៅផងភ្លេចឲ្យឈឹងមួយរយៈនេះរវល់ពេកសិភៅពាក់កណ្ដាស់ក្បាលទៀតអានមិនតាន់ចប់ទេយ៉ាងម៉េចហ្នឹងវិភាគមនុស្សប្រុសចប់ហើយវិភាគមនុស្សស្រីបន្តអី ស្គាល់គេស្គាល់ជើងឈ្នះគ្រប់សង្គ្រាម ឈ្នះគ្រប់សង្គ្រាមលោកធ្វើសង្គ្រាមជាមួយអ្នកណា ខ្ញុំភ្លេចថានឹងគឺជាមេធាវីប្រើសម្ដីតាំងភ្លាមតាំងចិត្តជុំមកដាក់នៅបន្ទប់ធ្វើការ ត្រូវប្រាប់ថាមិនមែនរឿងចៃដន្យចូលមក មេធាវីចាងអ្នកស្រីលីមកហើយនៅបន្ទប់ប្រជុំ អូខេ ខ្ញុំឈប់រំខានហើយបាយបាយ បាយ អ្នកស្រីហ្វាន់ពេលកើតខ្ញុំឈឺដែរទេ ឈឺណាស់កាលនោះកូនមិនព្រមចេញមកទេ ហើយពេលនោះចេញឈាមមកច្រើនដែរទេ ហេនៅសុកមកសួរធ្វើអី សៀវភៅប្រាប់ថាជាទូទៅមនុស្សហូរឈាមអស់1/3ក៏ស្លាប់ហើយតែពេលមនុស្សស្រីឆ្លងទន្លេមានករណីហូរឈាមអស់ពាក់កណ្ដាលទៅហើយក៏នៅមិនទាន់ស្លាប់ដែរណា និយាយពីអីសៀវភៅអីនេះជាសៀវភៅម៉ាក់អន្តាឆាយកបោបម៉ាក់អី ខ្ញុំរើសពីដី យ៉ាម៉ៃវូឌីអូខេប៉ិតអី តែលេម៉ុនគឺជួយកាត់បន្ថយផ្ដាសាយព្យាបាលឈឺក្បាលឈឺពោះឈឺកាពះទៀតផងថែមទាំងបំពន់ស្បែកកាត់បន្ថយអាការៈហើមនិងខ្លាញ់ មេធាវីហ្វាន់ closing submission ទៅដល់ណាហើយ ជិតចប់ហើយតែកាហ្វេមិនល្អដល់សុខភាពផឹកច្រើនពេកអាចធ្វើឲ្យញាត់ដៃបេះដូងលូតញាប់បន្ថែមភាពស្ពឹកនៅលើមុខដូច្នេះបើមិនបិទធុងកាហ្វេតែផ្កាគឺជាជម្រើសដ៏ល្អបំផុតខ្ញុំដឹងថាដនសិក្សាទៅផ្កាមកយូរមកហើយក៏ជាអ្នកជំនាញធ្លាប់ទេសចរទៅបានច្រើនកន្លែងហើយដែរខ្ញុំដឹងមិនដល់ថ្នាក់ជាអ្នកជំនាញទេតែខ្ញុំមានពេលច្រើនបើកហាងសៀវភៅតូចធ្វើសម្ពាធគឺឧស្សាហ៍ទៅទេសចរបាននេះថាតែផ្កាគឺជួយព្យាបាលគ្រប់ជំងឺខ្ញុំផឹកកាហ្វេរាល់ថ្ងៃមិនឃើញញាត់ដៃបេះដូងលូតញាប់ទេ ចុងចោតបោកប្រាភាពមិនដឹងក្តីរបស់ជេប្រើលុយដូរនឹងខ្លួនប្រាណរបស់ជេហើយអាចយករូបភាពទាំងអស់រួចហើយមិនខ្វល់ពីអារម្មណ៍របស់ជេបង្ខំរួមភេទតាមទ្វារក្រោយជាមួយជេនាងខ្ញុំសូមរំលឹកក្រុមវិនិច្ឆ័យកំឡុងពេលពិចារណាផតតាំងក្នុងដៃពួកលោកអាចរើសយកផ្នែកខ្លះតែមិនមែនផតតាំងទាំងអស់ចំណុចដែលមេធាវីទាំងសងខាងយល់ស្របមិនបាច់ត្រូវខាតពេលពីគ្រួតបន្តបើពួកលោកគិតថាផតតាំងដើមចោតអាចបញ្ជាក់ការចោទប្រកាន់ក៏សម្រេចដាក់គុកចុងចោតបានទី1
ចង់ចោតជាមួយជេរួមភេទជាមួយគ្នាដាក់អវយវៈភេទចូលរាងកាយជេហើយមានចេតនារួមភេទជាមួយជេទី2អំឡុងពេលរួមភេទជេមិនទាន់គ្រប់16ឆ្នាំទី3មិនថាជេយល់ព្រមរួមភេទជាមួយចុងចោតឬអត់ចំណុចមិនបាច់ចាប់អារម្មណ៍ទី4ទោសកំហុសរួមភេទតាមទ្វារក្រោយត្រូវអះអាងថាចុងចោតចេតនាធ្វើពិនហើយអំឡុងពេលធ្វើបានឬមិនបានបង្ខិតបង្ខំពួកលោកចាំបាច់ត្រូវឃ្លាគ្រប់ចំណុចឲ្យយល់កុំឲ្យមានចម្ងល់ទើបអាចសម្រេចទោសចុងចោតបានកំឡុងពេលពិចារណាថាលោកឈឺមានកំហុសឬមួយក៏អត់នោះមានពីរចំណុចសូមឲ្យគណៈវិនិច្ឆ័យយល់ទី1យុវតីជេជាមួយលោកឈៀវស្គាល់គ្នាតាមបណ្ដាញសង្គមអាចមើលតាមការសន្ទនាចាប់ដើមពីក្មេង dating អាចពិវត្តទំនាក់ទំនងពួកគេទៅជាគូស្នេហ៍ថែមទៀតទី2បើការរួមភេទតាមទ្វារក្រោយរបស់យុវតីជេរឿងរ៉ាវគួរឲ្យរន្ធត់ពិតត្រឹមតែរយៈពេល1ឆ្នាំប៉ុន្តែយុវតីជេបែរជាប្រងើយចំពោះរឿងដែលបានកើតឡើងក្នុងកំណត់ការសន្ទនារបស់ពួកគេក៏មិនបានប្រាប់ច្បាស់ថាធ្លាប់កើតហេតុនេះសម្រេចថាមានហេតុការរួមភេទតាមទ្វារក្រោយឬមួយក៏អត់យើងកាត់ក្តីតាមច្បាប់មិនមែនតាមក្រមសីលធម៌ជីវិតឯកជនចុងចោតនិងការធ្វើជាក្មេង dating មិនគួរត្រូវមើលស្រាលពួកលោកត្រូវកាត់ទិដ្ឋភាពលំអៀងហើយនឹងអារម្មណ៍ប្រើការពិតយកមកសម្រេចហើយពួកលោកក៏មិនគួរគិតថាចុងចោតមិនល្អដោយការដែលគេរើសយកមិនសាកសួរសម្រាប់រឿងក្តីទៅតាមករណីជាទូនាទីពួកលោកមិនបាច់សម្រេចគ្រប់ចំណុចដែលជាទំនាស់ត្រឹមសម្រេចលើចំណុចដែលពាក់ព័ន្ធនឹងរឿងក្តីគឺបានហើយទើបតែប្រជុំពីគ្រោះមិនដឹងថាយូរប៉ុណ្ណាទើបអាចដឹងលទ្ធផលនោះទេត្រូវហើយមុននឹងលទ្ធផលចេញមកតាក់ទងទៅខាងក្រៅមិនទាន់បានទេពេលរួចរាល់នឹងឆាប់ទៅវិញមិនហើយរួចហើយណែរួចហើយបែបនេះស្អាតណាស់ស្អាតទេទូរស័ព្ទរោសង្ស័យ Office ទេមកសូមចេញទៅនិយាយមកផ្លែតសិនបានអ្នកនាងដល់ពេលហើយឆាប់ចូលទៅវិញទៅអូខេពាក់ព័ន្ធនឹងបទល្មើសទី1រួមភេទជាមួយនឹងយុវតីអាយុតិចជាង16ឆ្នាំចុងចោតបានថតវីដេអូឃ្លីបពេលរួមភេទជាមួយនឹងជេលើក្រេផុសតាំងច្បាស់ហើយមិនចាំបាច់ពីគ្រោះទៀតនោះទេចំណែកបទល្មើសទី2គឺបង្ខំរួមភេទតាមទ្វារក្រោយគ្រប់គ្នាយល់យ៉ាងម៉េចដែរទៅសាកសួរកំណត់មូលដ្ឋានគ្រឿងមុនទៅបើយល់ស្របព្រមគ្នាក៏បានកាត់បន្ថយពេលអាចឌីលអអ្នកគិតថាបង្ខំរួមភេទតាមទ្វារក្រោយមានកំហុសលើកដៃឡើងទៅគ្មានកំហុសក៏លើកដៃឡើងដែរចុះលើវិញនោះខ្ញុំគិតថានៅមានចំណុចខ្លះវាគួរឲ្យសង្ស័យណាស់ណែទើបខ្ញុំមិនទាន់សម្រេចចិត្តនឹងណាពេលនេះបីស្មើត្រូវចាំឲ្យលបងសាន់សម្រេចចិត្តមិនទាន់ដាច់ស្រេចសង្ស័យអ្វីពីគ្រូម្ចាស់សាកសីស្រីឲ្យចម្លើយនៅក្នុងសាវនាកាយំគួរអាណិតណាស់រួមភេទតាមទ្វារក្រោយអាចកើតឡើងពិតមែនប៉ុន្តែក្រោយពីកើតរឿងហើយរឹកពៀក៏ខុសប្រក្រតីថែមទាំងតាក់ទងជាមួយនឹងចុងចោតទៀតផងខ្ញុំនៅឆ្ងល់ចំណុចនេះណាស់មកនេះខាងស្រីប្រាប់ថាចុងចោតមានរូបស្រាតរបស់គេទើបបានជាគេព្រមតាក់ទងបន្តទៀតក៏មិនចម្លែកមិនថាជាคลิปលើក្រែឬក៏សារខ្លីៗក៏គ្មានផុសតាំងរឿងទាំងអស់ខាងស្រីជាអ្នកនិយាយខ្ញុំគិតថាជឿជាក់មិនបានមកធ្លាប់កើតឡើងទៅហើយជនរងគ្រោះមូលប្រកាសចុងចោតធ្វើអីគឺសងសឹកនឹងណាបើចុងចោតមិនបង្ករឿងធំខ្ញុំថាពេលនេះមិនក៏នៅលក់សេវាកម្មដដែលអញ្ចឹងខ្ញុំជឿថាដែលជេយំមិនមែនសម្ដែងគេធ្លាប់រងគ្រោះគេធ្វើអ្វីជាការសងសឹកក៏មិនប្លែកដែរតែគេចាំថ្ងៃកាត់ហេតុមិនបានភាពជឿជាក់គឺស្មើសូន្យវាជារឿងឈឺចាប់មានតែចង់បំភ្លេចចោលតែខ្ញុំបែរជាគិតបែបនេះវិញបទល្មើសនេះកើតឡើងនៅក្នុងខែ2តែបើដឹងតាមក្រោយថាមិនមែនជាខែ2
លោកសម្លាប់មនុស្សនៅថ្ងៃទី1 ខែ 11 ហើយបណ្ដឹងគឺថ្ងៃទី31 ខែ 10 បានន័យថាថ្ងៃកើតរឿងនិងថ្ងៃបណ្ដឹងមិនស្របគ្នាកំហុសនេះនឹងក្លាយជាការពិតដែរទេក៏មើលពេកម៉ោងទៅ3កន្លះទេមិនទាន់មានព័ត៌មានយកមិនឆ្នាំចិនបានផលល្អអស់មិនបានគេងទេ ខោក្បាលកំប៉ុងវល់កេងលក់ទៅចម្លែកអេតើដើរលេងតិចសិនទៅឬក៏ចង់ញ៉ាំអី ខ្ញុំចង់បានភេសជ្ជៈបដូររសជាតិម្ដងយកតែផ្កាល្អជាង ប្រកាសជាបានក ូនសិស្សមករួមគ្រប់យ៉ាងលោកគ្រូប្រាប់ឲ្យជួយមើលកូនមិនមែនរួមទាំងថ្លៃនំនោះទេ ចាំតែញ៉ាលោកដែរឡាតេមែន អរគុណ លើកឋានសួគ៌ការងារច្រើនទេសុំសួរបន្តិចហេតុអីដាក់ឈ្មោះ Black Angel មានអ្វីមែនទេ អូលោកគ្រូទេរ៉ូ អរចាលោកគ្រូអូខេបានចាបាយបាយ ហេតុអីឆាប់បានលទ្ធផលម្ល៉េះ ឆាប់ទៅ ហេស្មានថាកាត់ក្តីបានហើយតាមពិតមានបញ្ហាសោះ ខ្ញុំប្រាប់ហើយថាมันអាចលឿនដល់ម្លឹងនោះទេ ដឹងច្បាស់មែនតែន សំណួរក្រុមវិនិច្ឆ័យគឺបើការបង្ខំរួមភេទតាមទ្វារក្រៅកាត់ឡើងនៅឆ្នាំនោះតែបើមិនមែនក្នុងខែ2ទុកថាជាកំហុសទេមេធាវីទាំងពីរយល់យ៉ាងម៉េចដែរ សាក់សៃជេមិនបញ្ជាក់ថ្ងៃទីច្បាស់តែខ្លឹមសារសន្ទនារបស់ទាំងគូលើកដំបូងដែលនិយាយពីរឿងនេះគឺខែ11ឆ្នាំ2013 អូខេមេធាវីវ៉ាន់ បើតាមគំនិតខ្ញុំមិនដែលមានការរំភើបតាមទ្វារក្រោយសាកសីក៏គ្មានផតាំងបញ្ជាក់ថាកើតឡើងពេលណា សំណួរនេះពាក់ព័ន្ធនឹងបទល្មើសទី2បទល្មើសចោទថារួមភេទតាមទ្វារក្រៅគឺថ្ងៃ1ក្នុងខែ2ឆ្នាំ2014ទាំងសងខាងទាស់គ្នាក្នុងរឿងរួមភេទតាមទ្វារក្រៅឬក៏អត់និងពេលវេលាដែលកើតឡើងនេះជាចំណុចសំខាន់2បើពួកលោកគិតថាពួកគេរួមភេទតាមទ្វារក្រៅពិតមែនតែពេលដែលកើតឡើងមិនមែនក្នុងខែ2ពួកលោកត្រូវសម្រេចថាបទល្មើសទី2មិនមែនការពិតមានសំណួរអ្វីទៀតទេបើគ្មានទេក៏រំសាយក្រុមវិនិច្ឆ័យពីគ្រោះគ្នាបន្តទៀត គ្រប់តឡាការយើងមកពីគ្រោះគ្នាទៀតមុននេះយើងនិយាយដល់ណាហើយបើមនុស្សស្រីត្រូវបង្ខំឲ្យរួមភេទតាមទ្វារក្រោយតែនៅតាក់ទងចុងចោតវាពិបាកនឹងជឿខ្លាំងណាស់ ពិបាកនឹងជឿយ៉ាងម៉េចទៅសំណួរគឺធ្លាប់ត្រូវបង្ខំឲ្យរួមភេទតាមទ្វារក្រៅទេ ខ្ញុំមិនទាន់ជឿខ្ញុំគិតថាគេកុហក តែតើគ្នាដើម្បីលុយគ្មានអ្វីប្លែកនោះទេយ៉ាងណាក៏ជាដៃគូចាស់ដែរ ចៅក្រុមប្រាប់ថាឲ្យមើលលើផតាំងបើគ្មានផតាំងជោគអ្វីមកនិយាយទៅ ថ្ងៃកើតហេតុជាចំណុចសំខាន់យើងមកនិយាយរឿងថ្ងៃទីវិញទៅល្អជា យក កឲ្យងាយយល់ជាងនេះទៅមើលតាមឆាតចុងចោតប្រាប់ថានៅថ្ងៃកំណើតសុំលិខិតអនុញ្ញាតពីជេតែក្នុងឆាតមិនបានប្រាប់ថាជេអនុញ្ញាតហើយអាចទៅរួចពីផ្លូវទី1មិនបានរួមភេទតាមទ្វារក្រោយទី2រួមភេទតាមទ្វារក្រោយពិតតាមការចាត់ប្រកាន់គឺខែ2ក្នុងឆ្នាំ2014មិនអញ្ចឹងវាធ្លាប់កើតឡើងពិតមែនមិនមែនខែ2ចំណែកក្នុងឆាតហេតុអីមិននិយាយទី1គឺពួកគេជួបគ្នាហើយជាប់ចិនមិនអញ្ចឹងក៏ទេនិយាយគ្នាឯង បើនិយាយមិនចុះសម្រុងយើងត្រូវដេកនៅក្នុងសាវនាការនេះ មិនល្អទេដឹង មិនល្អទេដឹង ចំណែកខ្ញុំមិនអីទេមិនបានធ្វើការក៏ល្អ ណែគេមានបាយឲ្យហូបដែរ ពិត ទៀត ហើយច្បាស់ជំនាញ អូខេលើថាបន្ទប់ស្នាក់នៅតុលាការកំពូលប្រើការបានមានឱកាសគួរដេកបានម្ដង មើលអីបង ពេក ចុះបង សានថ្មបន្ថែមធម្មពល បានដែរ បានតើសាមើលទៅ ត្រូវសាកយូរប៉ុណ្ណា ដល់អាយុ18ឆ្នាំ បងជឿថាក្នុងលោកនេះមានទេពអប្សរដែរទេ បងជឿថាមាន Black Angel នេះជឿទេ ប្រកាសជាជឿ
What's your name? What is your Lisa? And you are? I'm Angel Elita. And I'm Angel Giselle. It's nice to meet you. Here, we can play. And here. បាទលោកគ្រូ ថ្ងៃស្អែកបានដឹងលទ្ធផល ចំពោះករណីបែបនេះមនុស្សស្រីត្រូវខាតបង់ហើយ ខ្ញុំក៏យកចិត្តជេរតែខ្ញុំនៅខាងចុងចោតខ្ញុំមិនសមជាអ្នកជាតិទេមែនទេ ខ្ញុំយល់វាជារឿងធម្មតាតែបើលើកក្រោយនាងគិតថាចង់ចោតគួរឲ្យសង្ស័យកុំទទួលក្តីបានទទួលហើយគឺត្រូវតាំងចិត្តជួយគេស៊ូឲ្យពេញទំហឹង មេទ្វីដើមចោតតាំងបទល្មើស2ក្នុងខែ2មានចន្លោះប្រហោង មែនហើយខ្លួនជេរផ្ទាល់ក៏មិនច្បាស់ថាកើតឡើងនៅពេលណាបែរជាផ្ដោតថាខែ2ក្រុមវិនិច្ឆ័យឆ្លាតចេះចាប់ចំណុចសំខាន់បែបនេះបទល្មើសទី2អាចត្រួតទេ យើងមិនដឹងថាក្រុមវិនិច្ឆ័យគេគិតបែបណាពីមុនធ្លាប់មានការសម្រេចចិត្តបែបនឹកស្មានមិនដល់ ក្រុមវិនិច្ឆ័យក៏ជាមនុស្សដែរគឺជាសត្វដែលញាប់ញ័រងាយនឹងត្រូវបរិស្ថានប៉ះទង្គិចលទ្ធផលគឺមកគូជឿប្រកាសជាមានគំរូរឿងក្តីគឺ O.J. Simpson ខាងដើមចោតជឿជាក់ថាតាំងបទល្មើសឃាតកម្ម2តែក្រុមវិនិច្ឆ័យគិតថាគេមិនបានធ្វើនោះទេចុងក្រោយដកបណ្ដឹងដោះលែងទៅផ្ទះវិញ អូលោកប៉ាធ្លាប់និយាយប្រាប់ថារកអាវុធសម្រាប់មិនឃើញត្រូវតែប្រើ DNA ខ្ញុំចូលចិត្តប្រើករណីនេះជាគំរូប្រដៅក្មេងមានចរន្តទស្សនៈធ្វើឲ្យមានការយល់ដឹងពីច្បាប់ទម្លាប់ កាលណាខ្ញុំរៀនមធ្យមមានមិត្តរៀននៅ LA គេប្រាប់ថាពេលគេអានពាក្យសម្រាប់គ្រប់គ្នាភ្ញាក់អានណាមានអ្នកត្រេកអរមានអ្នកខឹងត្រូវមើលថាស្បែកពណ៌អ្វី បានន័យថាក្រុមវិនិច្ឆ័យមានចន្លោះប្រហោងមែនទេលើលោកនេះគ្មានអ្វី perfect ទេរឿងច្បាប់ក៏ដូចគ្នាចឹងដែរតែបើយើងបដិសេធព្រោះតែហេតុផលនេះក៏វាមិនសមដែរ ខ្ញុំឧស្សាហ៍និយាយថាករណីដែលឃើញថាមានផលតាំងច្បាស់លាស់ឲ្យតែមានចន្លោះប្រហោងបន្តិចគឺអាចធ្វើរឿងក្តីនេះកលាប់ចាក់បាន ដូច្នេះប្រាប់ថាប្រព័ន្ធច្បាប់យុត្តិធម៌ក៏មិនត្រូវព្រោះថាយើងអាចកាត់ទោសអ្នកធ្វើខុសដោយគ្មានចំណុចសង្ស័យផ្ទុយគ្នាហើយយើងក៏អាចមើលរំលងចំណុចសង្ស័យតូចដល់ធ្វើឲ្យអក្រិតជនរួចខ្លួន 一呼一吸有些有趣，跟你漸淡忘所有錯或對，在我的面前傾是誰？進進退退你我到達這裏，為何從沒有過疑慮？跌跌碰碰你我告別散去，為何從沒試過爭取？緣未斷身，從沒原因，至少也觸碰過味蕾。情薄情深，在生氣發生，還是人生般應空虛，一呼一吸有些有趣，這宇宙徑。